បាទសួស្តីបងប្អូនទាំងគ្នាវិលមកជួបគ្នាសារជាថ្មីម្ដងទៀតហើយក្នុង Channel ខ្មែរ Power Tool បាទនេះគឺជាអចិញ្ចៀនដងកែង Makita បាទចំពោះលេខកូដរបស់វាមានលេខកូដ B-65551 បាទចំពោះមួយឈុតហ្នឹងគឺមាន5ដើមចំណែកឯ5ដើមហ្នឹងមានដូចជាលេខ8លេខ10លេខ12លេខ14លេខ18អូខេអញ្ចឹងខ្ញុំនឹងហែកវាស៊ីស៊ីនវាបាទអញ្ចឹងបងប្អូនណាដែលអត់ទាន់ Subscribe កុំភ្លេច Subscribe ខ្មែរ Power Tool ដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តក្នុងការធ្វើវីដេអូតទៅទៀតបាទចំពោះវីដេអូខ្ញុំគឺសិតសឹងតែជាវីដេអូនិយាយជាភាសាខ្មែរដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋហ្នឹងបានដឹងថាផលិតផល Makita ហ្នឹងមានអីខ្លះឬក៏ឯកសារមានអីខ្លះអូខេនេះមកថ្មីហ្មងខ្ញុំស៊ីស៊ីនអញ្ចឹងខ្ញុំទៅដឹងកន្លែងបើកដែរនេះណាអែមហ្មងអូខេនេះលេខ8លេខ9អូខេលេខ10លេខ11បាទមិញហាំងតឹងដុំបន្តិចឥឡូវបើកនេះបើកគឺស្រួលទេបងប្អូនយ៉ាងហ្នឹងមកទៅទៀតទាញឡើងអូខេ13 12 13 14 15 អូខេ18 19ហ្នឹងហើយអូខេហ្នឹងហើយបងប្អូនឃើញស្រាប់ហើយគឺខ្ញុំធ្វើការដកហើយដាក់ចូលវិញហ្នឹងគឺហើយនឹងបើកហាយស៊ីស៊ីនហ្មងបាទចំពោះសោអញ្ជៀនកែងបាទ75ដឺក្រេហ្នឹង Makita លេខកូដ B-65551 ហ្នឹងបើសិនជាបងប្អូនណាចាប់អារម្មណ៍កុំភ្លេចនៅខមមិនខាងក្រោមដើម្បីខ្ញុំដឹងថាបងប្អូនចាប់អារម្មណ៍ជាមួយវីដេអូខ្ញុំហើយមួយទៀតកុំភ្លេចចុច like និង Subscribe បាទដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តក្នុងការធ្វើវីដេអូថ្មីទៀតបាទសូមអរគុណសូមជម្រាបលា